លោកយាយពណ៌បៃតង Elizabeth Sweetart ត្រូវបានគេស្គាល់ថាជានារីវ័យចំណាស់ទាន់សម័យដែលមានចំណង់ចំណូលចិត្តខុសប្លែកពីនារីវ័យចំណាស់ដទៃទៀត លោកយាយ មាន អាយុ 74 ឆ្នាំ រស់ នៅ ក្នុង តំបន់ Brooklyn ហើយ គេ បាន ដាក់ ឈ្មោះ ឲ្យ លោកយាយ Elizabeth ថា Green Lady of Carroll Garden លោកយាយ បាន តែង ខ្លួន ពី ក្បាល ដល់ ចុង ជើង ដោយ ពណ៌ បៃតង ខ្ចី បែប នេះ អស់ រយៈ ពេល ជាង 20 ឆ្នាំ មក ហើយ មិន តែ ប៉ុណ្ណោះ សម្លៀក បំពាក់ វ៉ែនតា គ្រឿង សង្ហារឹម សម្ភារៈ ប្រើ ប្រាស់ ក្នុង ផ្ទះ និង ផ្ទះ បាយ មួយ ចំនួន ធំ ត្រូវ បាន រៀប ចំ ឡើង ដោយ ពណ៌ បៃតង ខ្ចី ទាំង អស់ លោកយាយ Elizabeth បាន ឲ្យ ដឹង ថា នេះ គឺ ជា រឿង គួរ ឲ្យ អស់ សំណោច ណាស់ ដែល លោកយាយ តែង ខ្លួន ប្លែក ខុស ពី អ្នក ដទៃ ប៉ុន្តែ ទាំង នេះ គឺ ជា អ្វី ដែល លោកយាយ ពេញ ចិត្ត និង ចង់ ធ្វើ បំផុត ហើយ គ្មាន ការ ខ្មាស់ អៀន អ្វី ទាំង អស់ គួរដឹងថាអ្នកស្រី Elizabeth ឬលោកយាយ ពណ៌ បៃតង រូបនេះ គឺជាវិចិត្រករ ដ៏ ចំណាន ម្នាក់ ហើយ ក៏ ជា អ្នក design សម្លៀក បំពាក់ ផង ដែរ លោកយាយ តែង តែ កែ ច្នៃ សម្លៀក បំពាក់ ខ្លួន ឯង ដោយ ជ្រលក់ ថ្នាំ ពណ៌ បៃតង រួម ទាំង ធ្វើ អ្វី គ្រប់ យ៉ាង ដោយ មាន ពណ៌ បៃតង ជានិច្ច សូម អរគុណ ចំពោះ ការគាំទ្រ រយង Big News